ខ្ញុំជាអ្នកចម្បាំងម្នាក់ដែលបានចុះមកផែនដីដើម្បីឆ្លងកាត់ទុក្ខវេទនេះខ្ញុំមិនអាចនៅជាមួយអ្នកបានទេខ្ញុំគ្រាន់តែជាមនុស្សធម្មតាម្នាក់ប៉ុន្តែអ្នកបានមើលថែខ្ញុំអស់រយៈពេល2ឆ្នាំដូចជាថ្នូរនឹងការនេះខ្ញុំអាចយល់ព្រមតាមសំណើរបស់អ្នកបំណងប្រាថ្នាពីក្រៅពីអនុញ្ញាតឲ្យខ្ញុំចាក់ចេញតើអ្នកដឹងអ្វីទាំងអស់ទេតើអ្នកអាចឲ្យនរណាម្នាក់រស់ឡើងវិញសម្រាប់ខ្ញុំបានទេតើវាជាម្ដាយរបស់អ្នកមែនទេមែនហើយអ្នកនិងកូនស្រីរបស់អ្នកមានទំនាក់ទំនងល្អណាស់អ្នកគួរតែត្រឹមត្រូវហើយតាមពិតទៅខ្ញុំបានកុហកគាត់ខ្ញុំចង់ឲ្យគាត់រស់ឡើងវិញវាគឺជាស្វាមីរបស់ខ្ញុំលីឈូកាលពី2ឆ្នាំមុនស្វាមីរបស់ខ្ញុំលីជូបានដួលសន្លប់គាត់បានធ្លាក់ពីលើច្រាំងថ្មចោតហើយស្លាប់បេះដូងខ្ញុំស្លេកស្លាំងខ្ញុំសង្ឃឹមថាខ្ញុំអាចក្នុងអំឡុងពេលនៃការធ្វើអត្តឃាតរបស់ពួកគេស្រាប់តែងថាសម្លេងរបស់ទេពធីតាមួយមិនបានជារងរបួសធ្ងន់ម្ល៉េះស៊ីជីងភ្ញាក់ឡើងលីនឈីងយីឯងមកធ្វើអ្វីនៅទីនេះមិនត្រូវការជំនួយពីខាងក្រៅក្នុងពេលមានផងត្រឡប់ទៅវិញផងខ្ញុំបារម្ភពីអ្នកបារម្ភថាខ្ញុំនឹងលងស្នេហ៍នឹងនរណាម្នាក់មកពីស្ត្រីនោះរំខានដល់ត្រកូល Phoenix ការចូលរួមទេពធីតាឲ្យសូមស្ងប់ចិត្តចុះខ្ញុំនឹងចងចាំបេសកកម្មរបស់ខ្ញុំគាត់ប្រកាសជានឹងត្រឡប់ទៅរកព្រះវិញក្នុងរយៈពេល2ឆ្នាំអ្នកអាចចាក់ចេញឥឡូវនេះខ្ញុំចង់ឃើញណាស់ថាអ្នកណាមកជួយសង្គ្រោះអ្នកវ៉ានគាត់មើលទៅស្អាតជាងខ្ញុំត្រូវធ្វើអ្វីបើអ្នកមិនចាក់ចេញទេអ្នកនឹងយឺតពេកម៉ាស៊ីនស្មុគស្មាញបានបរាជ័យរបស់យើងការភ្ជាប់ពាក្យនៅតែគួរតែត្រូវបានលុបចោលវាមានតែ2ឆ្នាំប៉ុណ្ណោះខ្ញុំនឹងពេញវ័យនៅពេលនោះគាត់បានបំពេញបំណងប្រាថ្នាទាំងពីររបស់គាត់មនុស្សរមែងលោភលន់ដរាបណាពួកគេឲ្យអ្នកដែលចង់បានវាទំនងជាមិនរំខានអ្នកទេមិនអីទេចាំថាកុំរើអីបេះដូងខ្ញុំមិនត្រូវបានអនុញ្ញាតឲ្យចូលទៅក្នុងបន្ទប់កូនក្រមុំទេខ្ញុំសម្លឹងមើលរឿងនេះដោយស្រេកឃ្លានចិត្តខ្ញុំពោពេញដោយអ្វីក្រៅពីមុខរបស់គាត់ប្រយោគវាមានតែ2ឆ្នាំប៉ុណ្ណោះខ្ញុំនឹងពេញវ័យនៅពេលនោះគាត់បានបំពេញបំណងប្រាថ្នាទាំងពីររបស់គាត់នោះជាទេវតាមួយអង្គពួកគេគួរតែអាចសូមជួយខ្ញុំឲ្យរស់ឡើងវិញហើយរត់គេចខ្លួនផងលោកប្រើវ័យក្មេងលោកម្ចាស់តូចមានរឿងអ្វីលោកម្ចាស់តូចមានរឿងអ្វីខ្សែត្បូងយេតអាចជួយអ្នកឲ្យចេញទៅក្រៅបានតាមចិត្តរំភើបណាស់ដែលបានចូលទៅក្នុងពិភពក្រោមដីកូននឹកម្ដាយកូនខ្លាំងណាស់ខ្សែត្បូងថ្មនឹងណែនាំអ្នកផ្លូវទៅកាន់ពិភពក្រោមដីគ្រាន់តែត្រូវការយិនស៊ីនិងអបភួយហើយបន្ទាប់មកអ្នកបានរស់ឡើងវិញនៅបេះដូងទី2របស់ម្ដាយអ្នកតើអ្នកធ្លាប់គិតគូរពីទ្រព្យសម្បត្តិនិងអំណាចដែរឬទេខ្ញុំនឹងពេញចិត្តនឹងអ្វីដែលអ្នកនិយាយគ្រប់គ្រាន់ហើយខ្ញុំគ្មានគំនិតផ្សេងទៀតទេយ៉ាងណាមិញពួកគេបានស្គាល់គ្នាអស់រយៈពេល2ឆ្នាំមកហើយខ្ញុំនៅតែមានការសង្ស័យខ្លះអំពីឆៃថៃប្រសិនបើខ្ញុំហ៊ានដោះស្រាយវាម្ដងទៀតនៅថ្ងៃនេះគាត់អាចធ្វើការស្នើសុំបានការបែកខ្នងដាក់នរណាម្នាក់គឺជាការក្បត់មិត្តភាពរបស់អ្នកមិនលោភលន់ទេហើយយកចិត្តគ្នាខ្ញុំមិនដែលមានបំណងធ្វើឲ្យអ្នកពិបាកនោះទេនោះហើយជាអ្វីដែលខ្ញុំបានធ្វើខុសរស់នៅជាមួយអ្នកខ្ញុំយល់ពីខ្លួនឯងនិងមនុស្សនោះមិនសំខាន់បើប្រៀបធៀបទៅនឹងទេពធីតាខ្ញុំមិនហ៊ានសំបីតែស្រមៃមើលវាទេប្រសិនបើអ្នកពិតជាមិនអាចទ្រាំនឹងបែកពីខ្ញុំបានទេខ្ញុំនឹងពិភាក្សាវាជាមួយទេពធីតាពេលខ្ញុំត្រឡប់មកវិញឲ្យនាងយល់ព្រមយកអ្នកធ្វើជាប្រពន្ធចុងតើគាត់ឈឺទេតើអ្នកណាចង់ឲ្យលុយគាត់ធ្លាប់ជាប្រពន្ធចុងវាគ្រាន់តែអ្នកកាន់តែនិយាយអំពីវាកាន់តែគួរឲ្យស្អប់ខ្ពើមវាកាន់តែមិនចាំបាច់ព្រះបានឆ្លងកាត់ទុក្ខវេទនារយៈពេល2ឆ្នាំហើយប្រកាសជានឹងយាងមកវិញខ្ញុំមិនចាំបាច់មានចិត្តរំភើបខ្លាំងនេះទេខ្ញុំនឹងមិនទុកអ្វីច្រើននៅទីនេះទេខ្ញុំនឹងរក្សាទុកវាសម្រាប់ពេលក្រោយគ្រាន់តែត្រឡប់មកវិញហើយមើលល្អ